بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងរៀនបន្តតទៅទៀតនៅក្នុងគីតាបនេះហើយយើងចូលដល់ហាឌីសទី357នៅក្នុងជំពូកពីមុនព្រោះជំពូកនេះគឺវែងណាអត់តាន់ជាប់ទេហើយយើងចូលដល់ហាឌីសនេះអានីបនីអាប៉ាសរ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ាកលកាឌីម៉ាអ៊ូយយីណាទូប៊ីនហ៊ុស្និនហ្វាណាហ្សឡាអាឡាប៊ីនអាឃីអ៊ីលហ៊ុរ៊ប៊ីនកៃសវកានាមីនអ៊ាន់នហ្វារអ៊ាឡាឌីនជូឌនីហ៊ីមអ៊ុមាររ៉ាឌីយ៉ាឡោះអាន់វកានាលកូរ៉ោអ៊ូអស្ហាប៊ីមជ្រីសអ៊ុមារវមូសាវារ៉ាទីហ៊ីគូហូលានកានូអ៊ូឆាបានានអ៊ីឡាអាឃីរ៊ីលហ៊ាឌីសرواه البخاري فهذه ني រឿងវែងទេណាចឹងយើងមើលនៅក្នុងហាឌីសនេះតើមានរឿងរ៉ាវអ្វីកើតឡើងជាមួយនឹងមនុស្សម្នាក់ជាមួយនឹងសាហាបាត់នាប៊ីរ៉ាឌីយ៉ាឡោះអានហ៊ូដែលជាខលីហ្វាទីមីទី2អ៊ុមារ ইবনে ខតាបរ៉ាឌីយ៉ាឡោះអានអញ្ចឹងមានម្នាក់ហ្នឹងក៏និយាយទៅកាន់អ៊ុមារបែបថាអ៊ុមរក៏មានអដលមិនត្រឹមត្រូវអីអញ្ចឹងអញ្ចឹងចាំមើលនៅក្នុងហាឌីសតើយ៉ាងម៉េចទៅវិញហើយជំហររបស់សៃយីឌីណាអ៊ុមររ៉ាឌីយ៉ាឡោះអានហ៊ូចំពោះគាត់នឹងយ៉ាងម៉េចណាចាំមើលណាអំពីអ៊ីប្នុអាប៊ាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាកលកាឌីម៉ាអ៊ូយយីណាទូប៊ីនហ៊ុស្និនអ៊ូយយីណាប៊ីនហ៊ុស្និននេះគាត់ធ្វើដំណើរមកទីក្រុងម៉ាឌីណានៅក្នុងសម័យអ៊ុមរ ইবনে ខតាបរ៉ាឌីយ៉ាឡោះអានជាសម័យដែលសៃយីដណាអ៊ុមរកាត់ឡើងជាខលីហ្វាកាត់គ្រប់គ្រងប្រទេសអ៊ីស្លាមនៅក្នុងសម័យនោះអញ្ចឹងមានម្នាក់នឹងឈ្មោះអ៊ូយយីណាហ្នឹងក៏មកជួបសៃយីដណាអ៊ុមររ៉ាឌីយ៉ាឡោះអានដែលជាអ្នកគ្រប់គ្រងនៅទឹកដីម៉ាឌីណាយ៉ាងនៅប្រទេសអ៊ីស្លាមណា فنزل على ابن اخيه الحر بن قيس ហើយគាត់ក៏ទៅស្នាក់នៅជាមួយនឹងក្មួយប្រុសរបស់គាត់ម្នាក់ឈ្មោះ الحر بن قيس ពួកគាត់មកពីចម្ងាយហើយមករស់នៅទីក្រុងមកស្នាក់នៅទីក្រុងម៉ាឌីណាឯណាក៏នៅជាមួយក្មួយរបស់គាត់ឈ្មោះ الحر بن قيس ហ្នឹងទៅ وكان من النفر الذين يدنيهم عمر رضي الله عنه ហើយក្មួយប្រុសរបស់គាត់ម្នាក់ហ្នឹងក៏ជាមនុស្សម្នាក់ស្ថិតនៅក្នុងចំណោមអ្នកដែលសៃយីឌីណាអ៊ុមរឲ្យនៅក្បែរគាត់មានថាឲ្យមានឋានៈមានតួនាទីអ្វីមួយពីសៃយីឌីណាអ៊ុមររ៉ាឌីយ៉ាឡោះអានកូហូលានកានូអូឆាបានហើយពួកគេទាំងអស់នោះជាមនុស្សចាស់ហើយមានខ្លះក៏ជាក្មេងដែរចង់និយាយថាអ្នកដែលនៅជិតជាមួយនឹងអ៊ុមរគឺជាអ្នកដែលសូត្រកូរ៉ានអ្នកដែលទន្ទេញចាំអល់កូរ៉ានអ្នកដែលចេះអ្នកដែលជាអ្នកអាឡាមអ៊ូឡាម៉ាហើយពួកគាត់មួយចំនួនជាមនុស្សចាស់ហើយក៏មួយចំនួនផ្សេងទៀតក៏មានវ័យជំទង់នៅឡើយណាមិនតាន់ចាស់ទេប៉ុន្តែពួកគាត់ទាំងអស់គ្នានេះគឺជាអ្នកដែលទីប្រឹក្សារបស់សៃយីឌីណាអ៊ុមររ៉ាឌីយ៉ាឡោះអានអញ្ចឹងក្មួយប្រុសរបស់ម្នាក់ឈ្មោះអ៊ុយយីណាហ្នឹងក៏ជាទីប្រឹក្សារបស់សៃយីឌីណាអ៊ុមររ៉ាឌីយ៉ាឡោះអានផងដែរយ៉ាងចឹងគាត់មកលេងមួយក្មួយគាត់ប៉ុន្តែក្មួយគាត់គឺមានចាស់ថាមានមុខមាត់ណាយើងនិយាយចឹងទៅ و قال عيينة لابن اخيه يا ابن اخي ណាពេលនោះបងម្នាក់ដែលជាឈ្មោះ عيينة ជាមីក៏និយាយទៅកាន់ក្មួយថាអញ្ចេះ لك وجه عند هذا الامير ណៃក្មួយប្រុសក្មួយមានមុខតំណែងអ្វីមួយចំពោះឋានៈដឹកនាំម្នាក់នេះចង់និយាយថា
ក្មួយមានទូនីតិឬក៏ក្មួយមានឋានៈអ្វីមួយចំពោះសយ្យិដណូអាម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូនេះ فاستأذن لي عليه ចូលអ្នកសុំការអនុញ្ញាតដើម្បីឲ្យខ្ញុំនឹងបានចូលទៅជួបជាមួយគាត់ផងចឹងម្នាក់ហ្នឹងគាត់ចង់ចូលទៅជួបសយ្យិដណូអាម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូគាត់អត់ទៅជួបផ្ទាល់ទេប៉ុន្តែគាត់សុំឲ្យក្មួយរបស់គាត់នេះជួយសុំការអនុញ្ញាតឲ្យសយ្យិដណូអាម៉ារអនុញ្ញាតឲ្យគាត់បានចូលទៅជួបផង first adhana la ហើយដល់ពេលហ្នឹងក្មួយប្រុសរបស់គាត់ក៏សុំការអនុញ្ញាតដើម្បីឲ្យឪពុកមារបស់ខ្លួនចូលទៅជួបសយ្យិដណូអាម៉ារហ្នឹង فأذن له عمر رضي الله عنه នៅពេលហ្នឹងសយ្យិដណូអាម៉ារក៏អនុញ្ញាតឲ្យមារបស់ក្មួយរបស់គាត់ហ្នឹងណាបានចូលទៅជួបបានតែនិយាយរឿងរ៉ាវរឿងប៉ុន្តែក្មួយហ្នឹងมันបានដឹងថាមារហ្នឹងនិយាយរឿងអ្វីច្រើនបើនោះទេ فلما دخل قال នៅពេលដែលគាត់ចូលទៅជួបសយ្យិដណូអាម៉ារនោះក៏គាត់មានគាត់បាននិយាយថាអញ្ចេះហ៊ីយ៉ាប៊ីនខតបអអ៊ីប៊ីនខតបចង់សំដៅទៅលើអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូនឹងហើយហ្វវ៉ាឡាហ៊ីម៉ាទូអទីណលជាសលសូមស្បត់ដល់អល់ឡោះលោកមិនបានឲ្យពួកយើងនៅរបស់ច្រើននោះទេចង់និយាយថាឲ្យគាត់នឹងឲ្យរបស់ដល់នទីទួចរបស់ដែលមិនច្រើនទេគាត់ចង់បានច្រើនណាពីប្រការអ្វីមួយពី3ទុលម៉ាលឬក៏ពីទ្រព្យសម្បត្តិអ្វីមួយគាត់ចង់បានច្រើនអញ្ចឹងគាត់និយាយទៅកាន់អ៊ុមរគាត់ថាលោកមិនដែលឲ្យខ្ញុំច្រើនទេ فوالله ما تعطينا الجزل ولا تحكم فينا بالعدل ហើយលោកក៏មិនបានកាត់សេចក្តីរវាងពួកយើងដោយយុត្តិធម៌ដែរនេះចោទប្រកាន់ទៅសយ្យិដណូអ៊ុមររ៉ាឌីយ៉ាឡោះអានហូថាសយ្យិដណូអ៊ុមរនឹងមិនយុត្តិធម៌ទេនៅពេលណាដែលកាត់សេចក្តីអញ្ចឹងសយ្យិដណូអ៊ុមររ៉ាឌីយ៉ាឡោះអានជាខលីហ្វាទី2ណាដឹកនាំសាស្តាដឹកនាំនៅក្នុងសម័យហ្នឹងអញ្ចឹងគាត់គឺជាអ្នកដែលកាត់ហុគមកាត់ក្តីដោយយុត្តិធម៌ណាអលហ្វារូកអ្នកដែលបែងចែករវាងប្រការខុសនិងប្រការត្រូវណាគាត់គឺជាអ្នកយុត្តិធម៌ហើយគឺជាជាឪពុកក្មេករបស់នប៊ីមូហាម៉ាត់ហើយក៏ជាខលីហ្វាទី2ក្នុងចំណោមខលីហ្វាទាំង4អ្នកហ្នឹងដែរអញ្ចឹងមានគេចោទប្រកាន់ថាគាត់នឹងធ្វើអ្វីមិនយុត្តិធម៌ទេមិនយុត្តិធម៌សម្រាប់ម្នាក់នេះដែលមកចូលមកជួបគាត់មិញណាដែលជាអុយយ៉ៃណាស់នេះបាទតាមពុតអ៊ុមាររ៉ាឌីយ៉ាឡោះអានគាត់យុត្តិធម៌មែនទេហើយនប៊ីមូហាម៉ាត់ស៊ុលឡាឡោះសាំប្រើយើងទាំងអស់គ្នានេះឲ្យប្រកាន់ខ្ជាប់នឹងសុណារបស់នប៊ីហើយឲ្យប្រកាន់ខ្ជាប់នឹងសុណាខូលហ្វារ៉ាឌីនរួមមានក្នុងនោះមានអ៊ុមាររ៉ាឌីយ៉ាឡោះអានហូផងដែរអាឡៃគុំប៊ីស៊ុនណាទីវ៉ាស៊ុនណាទីលខូលហ្វារ៉ាឌីនអ៊ុលម៉ាឌីជីនអាឡៃគុអូដូអាឡៃហាប៊ីននាវ៉ាយីដនប៊ីស៊ុលឡាឡោះសាំប្រាប់យើងអញ្ចឹងឲ្យតាមខូលហ្វារ៉ាឌីនអញ្ចឹងបងរបស់ម្នាក់នេះចោតប្រកាន់ម្នាក់ក្នុងចំណោមខូលហ្វារ៉ាឌីនទាំង4ហ្នឹងថាមិនអដលនៅពេលណាកាត់ហុគមវ៉ាឡាតាហ្គុំហ្វីណាប៊ីលអដលហ្វាហ្គាឌីបអ៊ុមរហតតាហាមអាយូគីអប៊ីហើយដល់ពេលហ្នឹងអ៊ុមរក៏មានកហៅថាក្តខឹងជាខ្លាំងហើយក៏ចង់ដាក់ទរណកម្មឬក៏ក៏ចង់ធ្វើបាបអីចឹងដាក់ម្នាក់ហ្នឹងដែលចោតប្រកាន់មកចំពោះគាត់ពួកគាត់ធ្វើយុត្តិធម៌តែម្នាក់ហ្នឹងចោតប្រកាន់ថាគាត់មិនធ្វើយុត្តិធម៌ទេឲ្យរបស់មិនច្រើនទេហើយកាត់សេចក្តីក៏មិនអដលមិនត្រឹមត្រូវដែរលំអៀងចេះមួយចេះពីរលឺសម្ដីចឹងអ៊ុមររ៉ាឌីយ៉ាឡោះអានោះក៏ខឹងខ្លាំងមែនទែនហើយក៏ចង់យ៉ាងតន់ធ្វើបាបឬក៏ក៏ចង់ដាក់ទរណកម្មអីចឹងតទៅទៀត فقال له الحر ហើយដល់ពេលហ្នឹងក្មួយប្រុសរបស់ម្នាក់ហ្នឹងណា
ឈ្មោះអលហ៊ូរប៊ីនកៃសនឹងក៏និយាយទៅកាន់សៃយីដណាអ៊ុមរថាចេះព្រោះអលហ៊ូរនេះក៏ដែលថាទីប្រឹក្សារបស់សៃយីដណាអ៊ុមរយើងនិយាយចឹងទៅយ៉ាអមីមរលមុមីនអោឋានៈដឹកនាំអ្នកមុមីនចង់និយាយថាអ៊ុមររ៉ាឌីយ៉ាឡោះបានសំដៅទៅលើសៃយីដណាអ៊ុមរហ្នឹងហើយអញ្ចឹងក្មួយរបស់ម្នាក់ហ្នឹងក៏និយាយទៅសៃយីដណាអ៊ុមរថាចេះអ៊ីនណាឡោះតាអាឡាកាលីនប៊ីចកប៉ុណ្ណោះអល់ឡោះតាឡាបានមានបន្ទូលទៅកាន់នប៊ីរបស់ទ្រង់ថានេះបន្ទូលរបស់អល់ឡោះណាខូឌិលអាហ្វវ៉ាអ៊មរប៊ីលអ៊ូរហ្វីវ៉ាអារីដអានីលជាហ៊ីលីនមានន័យថាចូលអ្នកអធិស្ឋានឲ្យគេចោះអ្នកមានសន្តោសប្រណីកុំយកទោសបីទៅចំពោះអ្នកដតីកុំវ៉ាអ៊មរប៊ីលអ៊ូរហ្វីហើយចូលអ្នកប្រើឲ្យធ្វើអំពើល្អវ៉ាអារីដអានីលមូស្រីគីននឹងបែចេញនឹងងាកចេញពីវ៉ាអារីដអានីលជាហ៊ីលីនហើយឲ្យងាកចេញឲ្យបែចេញពីអ្នកដែលល្ងងខ្លៅណាកុំយកទោសបីពីអ្នកល្ងងកុំយកក៏ហៅថាកុំចងកំហឹងឬមួយក៏ដាក់ទោសចំពោះអ្នកល្ងងខ្លៅអសោះនៅពេលណាដែលគាត់និយាយដោយភាពល្ងងរបស់គាត់ណាហើយដល់ពេលអញ្ចឹងនេះយ៉ាកុរអានបាន5អញ្ចឹងអលហ៊ូរដែលជាក្មួយរបស់ម្នាក់ហ្នឹងនោះសូត្រអីកុរអានហ្នឹងប្រាប់ទៅដល់អ៊ុមាររ៉ាឌីអាឡោះអានហើយគាត់និយាយប្រាប់ទៀតណាវ៉ៃណាហាដាមីនលជាហ៊ីលីនជាកាប៉ិតណាម្នាក់នេះគឺស្ថិតនៅក្នុងចំណោមអ្នកល្ងងខ្លៅនឹងហើយគាត់ចង់និយាយថាមីរបស់គាត់នោះដែលចូលមកជួបសៃដណោអមមិញហ្នឹងដែលនិយាយដាក់សៃដណោអមរណាជាមនុស្សជាមនុស្សល្ងងវ៉ាឡាហ៊ីម៉ាជាវ៉ាហ្សាហូអ៊ុមរហ៊ីណាតាឡាហាអាលីសុំសម្បត្តិនឹងអល់ឡោះអ៊ុមរមិនបំពេញមិនធ្វើឲ្យលើសពីនឹងទេនៅពេលណាដែលគាត់នោះមានថាក្មួយណាក្មួយម្នាក់ហ្នឹងសោតឲ្យគាត់ស្ដាប់ចង់និយាយថាអ៊ុមរនេះរ៉ាឌីយ៉ាឡោះអានហូគាត់មានកំហឹងហើយគាត់ចង់ដាក់តនកម្មគាត់ចង់វាយធ្វើបាបអីចឹងទៅប៉ុន្តែនៅពេលណាដែលអលហ៊ូរប៊ីនគីសដែលជាក្មួយម្នាក់ហ្នឹងសូរអ៊ីកូរអានហ្នឹងឲ្យអ៊ុមរស្ដាប់អ៊ុមរក៏គាត់មិនបំពេញអ៊ុមរគាត់ឈប់ភ្លាមគាត់មិនធ្វើអ្វីដែលគាត់ចង់ទេគាត់ចង់ដាក់ក៏ហៅថាគាត់ចង់ធ្វើបាបវិញប៉ុន្តែគាត់អត់ទេដោយសារយកកូរអានប្រាប់វកានវិហ្វាកវហ្វាកាន عند គីតាប៊ីឡាហ៊ីអ៊ឹសវជលហើយសៃយីដណាអ៊ុមរនេះគឺជាអ្នកអនុវត្តគីតាបតាមគម្ពីររបស់អល់ឡោះសុបហានាហូវ៉ាតាឡាជនិតអញ្ចឹងនៅក្នុងកន្លែងនេះបង្ហាញអំពីរូបភាពមួយក្នុងចំណោមរូបភាពផ្សេងផ្សេងទៀតរបស់សៃយីដណាអ៊ុមររ៉ាឌីយ៉ាឡោះអានហូដែលគាត់ធ្វើតាមអល់កូរអានុលការីមហើយក៏នៅក្នុងហាឌីសនេះបង្ហាញដែរថាបើទោះបីជាអត់មានអាយុក្មេងមានពិតប៉ុន្តែក្មេងនៅពេលណាដែលគាត់ទុនទិញចាំអល់កូរអានក៏ចេះដឹងហុកុមណាក៏ចេះដឹងហុកុមហ្វេកោក៏ចេះសុណះណាប៊ីសល្លឡោះអាលីវសាំច្រើនត្រូវឲ្យតម្លៃគាត់ត្រូវលើកតម្កើងគាត់ត្រូវស្ដាប់នៅអ្វីដែលគាត់បាននិយាយជាក់ស្ដែងសៃយីដណាអ៊ុមររ៉ាឌីយ៉ាឡោះអានគាត់ជាខាលីហ្វាទី2អ៊ុមរណាហើយជាឪពុកក្មេងរបស់ណាប៊ីមហាម៉ាត់ប៉ុន្តែគាត់ក៏យកទីប្រឹក្សារបស់គាត់ដែលជាមនុស្សក្មេងមកដែរដូចជាអល់ហ៊ូរប៊ីនគីសនេះជាដើមណាជាក្មេងទេប៉ុន្តែហួរបេកេសនេះគឺជាអ្នកដែលទន្ទឹងចាំអល់កូរអានុការីមជាអ្នកចេះដឹងណាខាងសុនណះណាប៊ីជាអ្នកដឹងខាងហុកុមហ្វេកោអញ្ចឹងយកមកធ្វើជាទីប្រឹក្សារបស់សៃយីដណាអ៊ុមររ៉ាឌីយ៉ាឡោះហ៊ូអានហ៊ូនេះអញ្ចឹងក្នុងហាលកន្លែងនេះបង្ហាញថាបើទោះបីជាម្នាក់នឹងគាត់មានអាយុក្មេងណាមិនច្រើនពេកទេប៉ុន្តែគាត់ជាអ្នកចេះដឹងគាត់មានវប្បធម៌ខ្ពង់ខ្ពស់គាត់មានកម្រិតនៃការរៀនសូត្ររបស់គាត់មានកម្រិតខ្ពង់ខ្ពស់អញ្ចឹងត្រូវឲ្យតម្លៃគាត់ត្រូវអះទីរំគាត់ដូចដែលមាននៅក្នុងកន្លែងនេះបង្ហាញប្រាប់យ៉ាងដូចនេះហើយអហាតវ៉ាសលឡោះអាឡានប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាតូ